រៀបសួរពុកម៉ែបងប្អូនទាំងអស់គ្នាគ្រាន់តែចេញក្បាលវីដេអូដំបូងបងប្អូនក៏ដឹងថាថ្ងៃនេះខ្ញុំមកធ្វើម្ហូបអីទៀតហើយចាមុខម្ហូបមួយមុខនេះបងប្អូនជាមុខម្ហូបដែលពេញនិយមបំផុតនៅប្រទេសកូរ៉េតែមិនថាកូរ៉េឬក៏ខ្មែរឬក៏អីទេបងប្អូនគឺសុទ្ធតែចូលចិត្តម្ហូបនេះទាំងអស់មុខម្ហូបនេះមានរសជាតិឆ្ងាញ់ណាហើយមុខម្ហូបនេះគេញ៉ាំជាមួយនឹងបាយសវាឆ្ងាញ់មែនតើឥឡូវកុំបងអង្គយូបងប្អូនជួយ share វីដេអូរបស់ខ្ញុំចេញម្នាក់មួយមកជួយ subscribe ឬក៏ដាក់ cipher នៅ page របស់ខ្ញុំដូចគ្នាណាបងប្អូនឆ្ងាញ់មែនតើតោះយើងចាប់ផ្ដើមទាំងអស់គ្នាបងប្អូនការចាប់ផ្ដើមខ្ញុំសូមបង្ហាញពីគ្រឿងសំគោគោរបស់ខ្ញុំណាដែលត្រូវមានសំខាន់សំខាន់ណាទី1គឺកឹមជ្រីបើយើងធ្វើម្ហូបកឹមជ្រីបើអត់មានកឹមជ្រីមិនកើតបងប្អូនត្រូវអត់កឹមជ្រីបងប្អូនជ្រើសរើសកឹមជ្រីដែលមានរសជាតិជូរមិនឆ្ងាញ់បើកឹមជ្រីនឹងទៅធ្វើថ្មីហើយអត់ឆ្ងាញ់ទេបងប្អូនកុំអាចយកមកធ្វើណាចាកឹមជ្រីមានជាតិជូរបន្តិចមកតាមការចូលចិត្តរបស់បងប្អូនទៅមិនបន្តិចទេបងប្អូនធ្វើប៉ុណ្ណាដាក់ប៉ុណ្ណឹងទៅនេះគឺជាតៅហ៊ូបងប្អូនជ្រើសរើសតៅហ៊ូទុនឆ្ងាញ់ល្អតែកុំទុនខ្លាំងពេកទីនេះគឺសាច់ថ្ងៃនេះខ្ញុំយក3ខាំណាបងប្អូនសាច់ស្មាមុខនេះគឺចេះឃើញទេសាច់ស្មាមុខបន្ទាប់មកម្ទេសនេះអត់ហល់ទេផ្សិតបងប្អូនជ្រើសរើសផ្សិតណាដែលបងប្អូនពេញចិត្តនឹងចូលចិត្តញ៉ាំទៅតែផ្សិតម្ជុលនេះក៏បានដែរស្លឹកខ្ទឹមខ្ទឹមសហើយនឹងខ្ទឹមបារាំងឥឡូវខ្ញុំកាត់ខ្ទឹមក្រហមអស់ខ្ទឹមបារាំងរបស់ខ្ញុំណាជីដុំចេះមកនេះបងប្អូនចង់ដាក់មួយក៏បានដែរណាបងប្អូនស៊ីសងលើការចូលចិត្តណាបងប្អូនចូលចិត្តខ្ទឹមបារាំងច្រើនដាក់ច្រើនទៅតែប៉ុណ្្នឹងមកតែទុកសិនមកតោះខ្ញុំកាត់ជីដុំកាត់តាមតម្រុំបងប្អូនចូលចិត្តណាបងប្អូនចូលចិត្តដុំតូចដុំធំអីតាមចូលចិត្តរបស់បងប្អូនទៅខ្ញុំកាត់ប៉ុណ្្នេះណាពេលយើងស្ងោទៅយើងឆាយើងអត់បារម្ភពីការបែកទៅជាល្អិតទូចបើសិនជាវាបែកក៏វាឃើញធំធំដែរអញ្ចឹងបងប្អូនប៉ុណ្្នេះមកយើងយកទុកម្លាយសិនមកចំពោះផ្សិតវិញខ្ញុំកាត់ក្បាលផ្សិតនឹងចោលទៅយើងអត់យកទេណាចាកាត់ចោលប៉ុណ្្នឹងទៅហើយផ្សិតខ្ញុំកាត់ជា2បងប្អូនអាចទុកទាំងវែងក៏បានដែរតែខ្ញុំអត់ទេណាខ្ញុំកាត់ជា2ទៅហើយខ្ញុំបេះអានេះចេញចេះក៏បានដែរកាត់វាចេះមកលឿនម៉ានេះរីរាល់ឃើញលឿនកាប់ទុកសិនមកឥឡូវខ្ញុំចាប់ដាំហាន់ម្ទេសមកខ្ញុំហាន់ជាចំណិតឆិតបិឆិតអញ្ចឹងណាបងប្អូនចាម្ទេសនោះបងប្អូនអាចដាក់ច្រើនបានបងប្អូនដោយសារវាអត់ហល់ទេឃើញទេកាត់ក្បាលចេញទៅអញ្ចឹងមកខ្ញុំដាក់ទៅ2ទេមួយຕົកសិនបងប្អូនដាក់ទាំងគល់ក៏បានដែរប៉ុន្តែថ្ងៃនេះខ្ញុំយកគល់នឹងទៅដាក់ដាំហើយអញ្ចឹងខ្ញុំមានស្លឹកអូខេហើយបើបងប្អូនចំពោះស្លឹកខ្ទឹមបងប្អូនអាចប្រើខ្ទឹមខ្យល់ក៏បានដែរណាបើមានខ្ទឹមខ្យល់ក៏បានអីក៏បានអត់បញ្ហាទេតែខ្ញុំមានស្លឹកខ្ទឹមហើយអញ្ចឹងខ្ញុំអត់ប្រើខ្ទឹមខ្យល់ទេហាន់ទៅទូចល្អិតៗអញ្ចឹងមកដើម្បីទុករោយពីលើសម្លរបស់យើងអ
់ដាំហាន់សាច់មកបងប្អូនសាច់ខ្ញុំយកសាច់ស្មាមុខចំនួន3ខាំបងប្អូនចង់ប្រើសាច់ជ្រូក3ជាន់ក៏បានដែរណាបងប្អូនតែខ្ញុំយកសាច់ស្មាមុខ3ជាន់វារៀងខ្លាញ់ពេកព្រោះអីប៉ុន្មានថ្ងៃហ្នឹងខ្ញុំចេញវីដេអូសិតតែខ្លាញ់ជ្រូកទាំងអស់សាច់ជ្រូកខ្វៃជ្រូកអីអញ្ចឹងណាចាហាន់ចឹងមកដុំៗប៉ុនៗហ្នឹងមកខ្ញុំហាន់មកអាកន្លែងស្បែកហើយនឹងខ្លាញ់នេះវារៀងដុំធំហ៎អញ្ចឹងខ្ញុំធ្វើឲ្យវាដុំទូចតិចមកកុំឲ្យវាធំពេកណាកបិតទុំសរៀងអញ្ចឹងវាមុតខ្លាំងចេះតែពេកខ្លាចខ្លាចបន្តមកកាត់វាមកជា2ទៀតមកកុំឲ្យវាធំពេកចាប៉ុណ្្នឹងមកបងប្អូនរួចរាល់ហើយខ្ញុំចាប់ផ្ដើមបុកខ្ទឹមខ្ទឹមនេះខ្ញុំប្រើ5កំពឹសបាទកពឹសទូចទូចដែរបងប្អូនយើងបុកឲ្យម៉ត់មកឥឡូវខ្ញុំចាប់ផ្ដើមយកគឹមជ្រីរបស់ខ្ញុំកាត់ចេញជាកង់កង់ចំនួនប្រហែល2ខ្នងដៃណាបងប្អូនល្វែងហ្នឹងណាហើយគឹមជ្រីរខ្ញុំថ្ងៃនេះវាអត់វែងវែងទេវាខ្លីមកល្មមអញ្ចឹងណាចាឃើញទេបងប្អូនកាត់ទៅមកល្មមបងប្អូនគិតថាធ្វើមិនស្រួលញ៉ាំអញ្ចឹងណាស្រួលដួសស្រួលញ៉ាំតែកុំឲ្យទូចពេកទូចពេកក៏អត់ល្អមើលដែរណាបងប្អូនកាត់ប្រវែងប៉ុនៗខ្ញុំទៅគឺវាស្រួលតែម្ដងទៅតាមការកាត់របស់ខ្ញុំណាចាកាត់ចឹងមកនេះឃើញទេអាណាខ្លីខ្លីមិនកាត់ទេឥឡូវយើងដាក់ខ្ទះឡើងចង្ក្រានបន្ទាប់មកយើងចាប់ផ្ដើមចាក់ទឹកស្អាតចូលបន្តិចមកកុំដាក់ច្រើនពេកតែប្រៃបងប្អូនតាមប្រភេទទឹកស្អាតបងប្អូនទឹកស្អាតយើងចាប់ផ្ដើមពុះហើយបន្ទាប់មកនេះជាខ្ទឹមដែលខ្ញុំបុកមិញហ៎ខ្ញុំដាក់ចូលមកខ្ញុំអត់ប្រើប្រេងឆាទេណាបងប្អូនមកហូបមកនេះណាចាយើងកូរខ្ទឹមហ្នឹងឲ្យឡើងឈ្ងុយបន្តិចមកឡើងឈ្ងុយបន្តិចណាបន្ទាប់មកខ្ញុំចាក់សាច់ជ្រូកចូលហើយខ្ញុំចាប់ដាំឆាត្រឡប់ឆាត្រឡប់ទៅខ្ញុំបន្តនៅការធ្វើសាច់ហ្នឹងឆាសាច់ហ្នឹងឲ្យវារៀងឡើងរៀងក្រហមរៀងក្រៀមបន្តិចទៅរៀងឆ្អិនបន្តិចណាឥឡូវសាច់ជ្រូកខ្ញុំរៀងក្រហមបន្តិចហើយខ្ញុំចាក់ខ្ទឹមជ្រីចូលមកហើយខ្ញុំចាប់ដាំឆាខ្ទឹមជ្រីហ្នឹងចូលមួយសាច់ឲ្យចូលគ្នាឲ្យសាប់ល្អច្បល់ច្បល់អញ្ចឹងទៅបងប្អូនបន្ទាប់មកនេះខ្ញុំចាក់ទឹកចូលបន្តិចមកបន្ទាប់មកខ្ញុំចាប់ដាំសំគ្រឿងបន្តិចណាបងប្អូនខ្ញុំអត់តន់ដាក់អំបិលទេដោយសារគឹមជ្រីយើងមានជាតិហើយហើយចំពោះនេះខ្ញុំដាក់តែស្ករបន្តិចទេសាក់សិនណាបងប្អូនកុំដាក់ច្រើនពេកព្រោះឯគឹមជ្រីមួយមួយមានរសជាតិផ្សេងផ្សេងគ្នាបងប្អូនចាបន្ទាប់មកខ្ញុំដាក់ម្សៅស៊ុបបន្តិចមកបងប្អូនប្រើវិជែងក៏ប្រើទៅតែខ្ញុំអត់ប្រើប៊ីចេងទេជាងខ្ញុំប្រើម្សៅស៊ុបបន្តិចបានហើយគំជ្រីយើងមានរសជាតិប្រៃផ្អែមប្រមមហើយចាយើងនៅការបឆាវាទុនសាច់តិចមកបន្ទាប់មកខ្ញុំបន្ថែមទឹកបន្តិចមក
ម្ហូបកំជ្រៀងនេះបងប្អូនកុំដាក់ទឹកច្រើនពេកដាក់ទឹកច្រើនពេកអត់ឆ្ងាញ់ទេហ្នឹងហើយបងប្អូនបន្ទាប់មកនេះជាម្ទេសម្ទេសរបស់ខ្ញុំម្ទេសកូរ៉េម្សៅម្ទេសបងប្អូនដាក់តាមការចូលចិត្តទៅបងប្អូនអាចដាក់មកសាភាបាយក៏បានដាក់ម៉ាងក៏បានអញ្ចឹងណាតាមការចូលចិត្តណាឥឡូវទឹកបានពុះល្អណាហើយខ្ញុំបានភ្លក់មិញហើយគឺវារៀងសាបបន្តិចអញ្ចឹងខ្ញុំដាក់អំបិលនឹងកន្លះសាភាកាហ្វេចូលណាអត់អាចដាក់ច្រើនពេកទេហើយយើងរងាស់ឲ្យជាតិកឹមជ្រីនឹងចេញមកតែអត់រងាស់យូរទេណាបងប្អូនពាក្យរងាស់នេះគឺមិនឲ្យយើងដូចរងាស់ស៊ុបកោស៊ុបអីគឺអត់ទេណាគ្រាន់យើងឲ្យវាពុះបន្តិចទៅ3 4នាទីទៅចាបន្ទាប់មកនេះបងប្អូនគ្រឿងដែលយើងត្រូវដាក់បន្តទៀតនេះណាខ្ញុំចាប់ដើមដាក់ខ្ទឹមបារាំងដាក់មកបន្ទាប់មកផ្សិតតៅហ៊ូម្ទេសចូលឲ្យហើយមកបងប្អូនពេលនេះម្ហូបរបស់យើងបានពុះល្អណាបងប្អូនបានឆ្អិនរួចរាល់ហើយហើយរសជាតិរបស់សម្លមួយមុខហ្នឹងបងប្អូនខ្ញុំរសជាតិយកជូរផ្អែមប្រៃល្មមណាអត់ឲ្យផ្អែមពេកហើយក៏អត់ឲ្យប្រៃពេកដែរតែត្រូវតែមានរសជាតិជូរចាឥឡូវរួចរាល់ហើយចុងក្រោយខ្ញុំចាប់ដាំដាក់ស្លឹកខ្ទឹមខ្ញុំចូលមកបិទភ្លើងទៅឥឡូវម្ហូបរបស់យើងមកដល់ទីបញ្ចប់ហើយពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់គ្រប់វីដេអូទាំងអស់នាងខ្ញុំក៏សូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ។